សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជំរាបជូនដល់ប្រិយមិត្តតាមមុននឹងឈានចូលដល់ព័ត៌មានសូមប្រិយមិត្តមេត្តាជួយ Subscribe ហើយនិង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះយើងងាកមកកាន់ព័ត៌មានតែម្ដងដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាចាប់ជនជាតិចិនម្នាក់ទៀតនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដកហូតលុយ71លានដុល្លារពីទីក្រុងហុងកុងភ្នំពេញកំពុងសមត្ថកិច្ចនៃប៉ុស្តិ៍នគរបាលច្រកទ្វារអាកាសយានដ្ឋានអន្តរជាតិភ្នំពេញសហការជាមួយការិយាល័យគយនិងរដ្ឋការប្រចាំនៅព្រលានយន្តហោះនៅល្ងាចថ្ងៃទី29ខែឧសភាឆ្នាំ2019នេះបានចាប់ជនជាតិចិនម្នាក់ទៀតនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញដោយហោះសំទោសដោយដកហូតលុយ71លានដុល្លារអាមេរិកដែលលុយនោះត្រូវបាននាំចូលពីទីក្រុងហុងកុងប្រទេសចិនយោងតាមរបាយការណ៍របស់អគ្គនាយកដ្ឋានអន្តរប្រវេសន៍និងថ្នាក់ដឹកនាំក្រសួងមហាផ្ទៃទទួលផែនការងារអន្តរប្រវេសន៍បានឲ្យដឹងថានៅវេលាម៉ោង 15:10 នាទីរសៀលថ្ងៃទី29ខែឧសភានេះប៉ុស្តិ៍នគរបាលច្រកទ្វារអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបានផ្អាកដំណើរជនជាតិចិនម្នាក់ដែលមានឈ្មោះថាឡាវជីងឃ្វីងកាលថ្ងៃទី16ខែវិច្ឆិកាឆ្នាំ1971ការលិខិតឆ្លងដែនលេខ EG01156609ពាក់ព័ន្ធករណីនាំប្រាក់ចំនួន855,000ដុល្លារអាមេរិកពីទីក្រុងហុងកុងចូលមកប្រទេសកម្ពុជាថ្នាក់ដឹកនាំក្រសួងមហាផ្ទៃទទួលផែនការងារអន្តរប្រវេសន៍បានបញ្ជាក់ប្រាប់បណ្ដាញព័ត៌មាន Fresh News នៅយប់នេះថាការចាប់ខ្លួនជនជាតិចិនរូបនេះដោយសារតែលុយទាំងនោះមានការសង្ស័យថាជាលុយដែលមានប្រភពមិនច្បាស់លាស់តាមការសាកសួរបឋមជនសង្ស័យបានសារភាពថាខ្លួនបានចូលមកកម្ពុជាចំនួន2លើកក្នុងនោះលើកទី1កាលពីថ្ងៃទី26ខែឧសភាឆ្នាំ2019និងលើកចុងក្រោយថ្ងៃទី29ខែឧសភាឆ្នាំ2019នេះក៏ត្រូវសមត្ថកិច្ចឃាត់ខ្លួនតែម្ដងជនសង្ស័យមានមុខរបរនៅចិនជាអ្នកធ្វើការផ្នែកដេគ័រនៅសន្តាគារនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យរូបនេះបានបន្តថាគោលបំណងនាំប្រាក់មកកម្ពុជាដើម្បីវិនិយោគលើផ្នែកដេគ័រជាមួយប្អូនជីដូនមួយឈ្មោះឡៅយូពីងប៉ុន្តែមិនស្គាល់ឈ្មោះក្រុមហ៊ុនប្រាក់ខាងលើបានបើកពីធនាគារឈ្មោះឡុងយាកក្នុងទីក្រុងហុងកុងនាំយកមកកម្ពុជាយោងតាមរបាយការណ៍របស់សមត្ថកិច្ចបានបង្ហាញថាភស្តុតាងដែលត្រូវបានដកហូតរួមមានលិខិតឆ្លងដែនចិនចំនួន1ក្បាលប្រាក់ចំនួន855,000ដុល្លារអាមេរិក72ដុំទូរស័ព្ទដៃចំនួន1គ្រឿងនិងកាបូបធំចំនួន2បច្ចុប្បន្នជនសង្ស័យត្រូវបានឃាត់ខ្លួនដើម្បីសាកសួរនិងអនុវត្តនីតិវិធីបន្តគួររំលឹកថាកាលពីថ្ងៃទី23ខែមេសាកន្លងទៅនេះកម្លាំងនគរបាលអន្តរប្រវេសន៍និងអគ្គនាយកដ្ឋានគយនិងរដ្ឋកោប្រចាំនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញបានចាប់ខ្លួនជនសង្ស័យជនជាតិចិនចំនួន3នាក់ដែលបាននាំលុយចំនួន3,520,000ដុល្លារអាមេរិកដោយពុំមានការបញ្ជាក់ពីប្រភពអរញ្ញវត្ថុច្បាស់លាស់ពីទីក្រុងហុងកុងចូលមកប្រទេសកម្ពុជាចា៎នេះខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តដែលតែតាមដានរាល់ព័ត៌មាននិងវីដេអូរបស់នាងខ្ញុំផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា